AV โอเคខ្ញុំសូមជម្រាបអរគុណអស់ជនជាតិជំនុំដែលទទួលចិញ្ចឹមតារាខ្លាឃ្មុំរបស់យើងនៅពេលនេះចេញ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 ណាស់ចុះពូកូនមួយនេះចេះក្បាច់គុណពិតមែនក្បាច់គុណពិតជាអស្ចារ្យណាស់ចាំតែមើលទៅជាគ្នាឯងបានទេលែងដៃមើល